ីសុខភាពប្រចាំថ្ងៃសូមស្វាគមន៍ថ្ងៃនេះប្រធានបទរបស់យើងតកតងទៅនឹងបញ្ហាផ្នែកក្រហមផ្នែកក្រហមហ្នឹងគឺមានច្រើនមូលហេតុខ្លាំងមែនទែនអ្នកខ្ញុំលើកឧទាហរណ៍ខ្លះខ្លះដូចយើងខ្ញុំបើសិនជាជិះម៉ូតូក្រោមកម្ដៅថ្ងៃក្តៅខ្លាំងហើយមានដីហើយឬមួយក៏ធ្វើការនៅមុខកុំព្យូទ័រច្រើនងងពេកផ្នែកនេះខ្ញុំដឹងតែក្រហមហ្មងហើយដល់ពេលគេឃើញគេថាអ្នកខ្ញុំហ្នឹងសវឹងស្រាតបទៅអត់ទេគឺដោយសារតែអ្នកខ្ញុំសឡងមើលយូរពេកព្រោះថាផ្នែកយើងក៏ត្រូវការសម្រាកដែរមិនមែនតែមនុស្សត្រូវការសម្រាកឯងអញ្ចឹងលក្ខណៈយ៉ាងណានោះទស្សនៈទាំងអស់គ្នាPokery Sweat គឺជាភេសជ្ជៈអ៊ីយ៉ុងបំពេញចិត្តទៅបានល្អជាងគេរបស់ប្រទេសជប៉ុន Pokery Sweat ផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុង Honey Lemon ផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% Honey Lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំទឹកផ្លែឈើអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពអូឡាទេជំងឺផ្នែកក្រហមភាគច្រើនបណ្ដាលមកពីមេរោគដែលអ្នកជំងឺខ្លួនឯងនាំទៅប៉ះឬទៅជូតនឹងផ្នែកខ្លួនឯងដោយដៃឬវត្ថុនានាដែលផ្ទុកទៅដោយមេរោគនោះផ្នែកក្រហមក៏បណ្ដាលមកពីផ្នែកត្រូវភ្លៀងដើមឆ្នាំដែលមានជាតិអាស៊ីតហើយក៏ឆ្លងទៅអ្នកជិតដោយការប៉ះផ្ទាល់នឹងទឹកភ្នែកឬពព្រឹកភ្នែកការសម្លឹងផ្ទាល់ទៅនឹងពន្លឺអុបតិចដូចជាទូរទស្សន៍ឬក៏ទូរស័ព្ទដៃឬពន្លឺខ្លាំងដូចជាការផ្សាដៃជាដើមក៏នាំដល់ការរលាកស្បែកកញ្ចក់ភ្នែកនេះផងដែរជួនកាលប្រការនេះក៏នាំឲ្យមានផលវិបាកដំបៅកញ្ចក់ភ្នែកឬមីញោភ្នែកជាដើមជំងឺនេះមិនប្រកាន់រដូវឬក៏ថាចាស់ឬក៏ក្មេងនោះទេឲ្យតែមានឱកាសគឺវាអាចបង្កើតបានគ្រប់ពេលវេលាការប៉ះនឹងចំហាយទឹកក្តៅឬកាំរស្មីកម្ដៅថ្ងៃក៏ជាប្រភពមួយនៃការនាំឲ្យឈឺភ្នែកក្រហមផងដែររោគសញ្ញាភ្នែកឡើងពណ៌ក្រហមហៀរទឹកភ្នែកព្រុសរកាំក្នុងភ្នែកឈឺពត់ផ្សាក្នុងភ្នែកនិងមានពពឹកភ្នែកក្តៅខ្លួនពីតិចទៅមធ្យមហើយយើងអាចមើលឃើញដោយផ្ទាល់នឹងភ្នែកកំណត់សម្គាល់យើងត្រូវប្រើថ្នាំដែលចេញវិជ្ជាបញ្ជាដោយវិជ្ជាបណ្ឌិតថ្នាំដាក់ភ្នែកសម្រាប់តែដាក់ភ្នែកតែប៉ុណ្ណោះពុំអាចយកទៅដាក់ត្រចៀកបានទេនឹងផ្ទុយមកវិញថ្នាំដាក់ត្រចៀកក៏មិនអាចដាក់ភ្នែកបានផងដែរពីព្រោះ pH ពុំដូចគ្នាទេហើយវាអាចនាំឲ្យមានវិបាកផ្សេងៗលុះត្រាតែនៅលើដបមានសរសេរអសរថាអាចដាក់ភ្នែកឬត្រចៀកបានផងដែរដូច្នេះសូមថែរក្សាកែវភ្នែកឲ្យបានទាំងអស់គ្នាដើម្បីពិភពលោកឲ្យស្អាតស្អាតមួយនេះចាសទស្សនិកជនបានទស្សនារួចមកហើយឃើញថាមានកត្តាជាច្រើនដែលធ្វើឲ្យភ្នែកយើងឡើងក្រហមអញ្ចឹងសូមថែរក្សាសុខភាពភ្នែកឲ្យបានល្អនិងសម្អាតភ្នែកឲ្យបានល្អនេះខ្ញុំនិងក្រុមការងារសូមអរគុណសូមគោរពលាថែរក្សាសុខភាពបងប្អូនផងណាបាយបាយPokery Sweat គឺជាភេសជ្ជៈអ៊ីយ៉ុងបំពេញចិត្តទៅបានល្អជាងគេរបស់ប្រទេសជប៉ុន Pokery Sweat ផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុង Honey Lemon ផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% Honey Lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំទឹកផ្លែឈើអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពអូឡាទេអមែនទេប្រហែលជាអ្នកបាត់បង់សារជាតិអ៊ីយ៉ាងហើយអ្នកត្រូវតែញ៉ាំ Pocari Sweat វាជួយបំពេញសារជាតិអ៊ីយ៉ាងដែលអ្នកបាត់បង់និងជួយជំរុញរសកម្មភាពរបស់អ្នកឲ្យបានល្អបំផុត Pocari Sweat ល្អបំផុតសម្រាប់អ្នក Pocari Sweat